បងប្អូនមើលអីហ្នឹងឃើញខ្ញុំអញ្ចឹងគាត់ថាខ្ញុំសប្បាយចិត្តមែនសេតចាមិនសប្បាយចិត្តទេថ្ងៃស្អែកហ្នឹងថ្ងៃទី12ត្រូវអត់គេទៅលេងនៅខ្វាំងជូព្រាតហើយខ្ញុំវិញស្អែកតកែឲ្យធ្វើការបើយោ អូចប់អត់ហើយចប់អត់ហើយ អូយដល់កយមានកម្រងថានឹងចំណាយលុយដោយសារអីម្សិលមិញខ្ញុំតាមតែបើកលុយហើយថ្មីថ្មីកុំបើកលុយហើយបានអុយឈឹបឈឹបហឹមគាត់កម្រងថាចង់កំចាយលុយនឹងចេញណាដល់ឡើងបានកំចាយណែស្អែកតកែឲ្យទៅធ្វើការមួយថ្ងៃទៀតតែប្រទេសលុយចូលកងទៀតហើយអុយយ៉ាប់ទៅមកតែមិនមកឲ្យខ្ញុំធ្វើការអីណាមនុស្សចង់ដើរលេងឲ្យគេទៅធ្វើការ ពាក់អាវអញ្ចឹងណាអីតិចថាខ្ញុំចង់ទៅខ្មែរអីវិញណែចង់ប្រាប់បងប្អូនថាអាវនេះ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 សម័យបងអូនណាហ្នឹងណា ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន នេះអាវនេះនិយាយអញ្ចឹងតែឃើញអាវហ្នឹងចង់ច្រៀងចម្រៀងមួយបទតែច្រៀងឲ្យបងអូនហាមរត់ណាតិចរត់ចោលខ្ញុំបាត់ហ្នឹងអូយបើយកឲ្យតោះឥឡូវចាំស្ដាប់ខ្ញុំច្រៀងហ่ะបងអូនតែហាមរត់ណាមកធ្វើការនៅឯកូរ៉េ ព្រោះថ្ងៃមកឲ្យទៅប្រឡងប្រឡងអីគេប្រឡងមួយគោឯង មិនស្រួលនោះទេគេដៀលមកក្រោយតែរូបកូនមិនទៅទាំងឡើយអូណាម៉ែអើយឲ្យកូនសុំតុង តរមណាតនីគីមិនតនអង្គកូននៅតែស្មងប្រទិញកូរ៉េទុំបីជាត្រូវគេដៀលជេម៉ែអើយម៉ែកូនអាចស៊ូបាន ថ្ងៃស្អែកបើកលុយហើយម៉ែអើយកុំភ្លេចយកសងគេកុំអើយគេដៀលជេសងគេថ្ងៃក្រោយគេឲ្យខ្ចីទៀត អូយបងប្អូនឃើញខ្ញុំច្រៀងអញ្ចឹងដល់កបងប្អូននេះច្រៀងមួយថ្ងៃស្អកកឈឺកអីដល់ពេលអញ្ចឹងទៅខ្ញុំច្រៀងជាងមិនកើតទៀតនេះស្អកកអូច្រឡំបង្ហាញអូយយោអុយនៅនៅបង្ហាញបងប្អូនគេគិតឯងចេះចុះហ្នឹងនិយាយចឹងថតថតភ្លេចបើកភ្លើងនេះអឺពេលបើកភ្លើងចេះស្អាតម្លេះបងយោអើយហឹមដល់អញ្ចឹងបើកភ្លើងនឹងយូរនេះចាប់ត្មងថត TikTok ឲ្យមានបើកភ្លើង